ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមលើកយកនៅរបៀបថែទាំកូនតាមបែបបុរាណដែលមកដល់សម័យបច្ចុប្បន្ននេះគឺពេទ្យហាមធ្វើរឿងទាំងនោះជាដាច់ខាតអញ្ចឹងពេទ្យហាមធ្វើរឿងអីខ្លះសូមមកតាមដានស្ដាប់ទាំងអស់គ្នាទោះមកដល់ពេលបច្ចុប្បន្នបច្ចេកទេសពេទ្យជឿនលឿនយ៉ាងណាក្ដីតែប្រជាជនខ្មែរខ្លះនៅតែមានជំនឿតាមបែបបុរាណក្នុងនោះការថែទាំកូន6បែបពេទ្យហាមដាច់ខាតព្រោះវាអាចធ្វើឲ្យកូនខ្លាយទៅជាឈឺកាន់តែធ្ងន់ថែមចា៎អញ្ចឹងតើ6បែបនោះមានអ្វីខ្លះទៅនាងខ្ញុំសូមដកស្រង់ប្រសាសន៍របស់វេជ្ជបណ្ឌិតច័ន្ទស៊ីណេតឯកទេសជំងឺទូទៅហើយអត្ថបទនេះគឺដកស្រង់ចេញពីគេហទំព័រ Hello គ្រូពេទ្យចំណុចទី1ដែលហាមធ្វើជាដាច់ខាតនោះគឺហាមបន្តក់ទឹកដោះលើភ្នែកកូនម៉ាក់ដែលកាត់កូនតាមបែបធម្មជាតិអូនមានបញ្ហាភ្នែកច្រើនជាងសម្រាប់ដោយការវះកាត់តែទោះជាយ៉ាងណាយើងមិនត្រូវបន្តក់ទឹកដោះលើភ្នែកកូននោះទេព្រោះរឹតតែធ្វើឲ្យភ្នែកនឹងស្អិតហើមឬក៏រលាកចារលាកភ្នែកឬក៏រលាកកញ្ចក់ភ្នែកជាដើមចាប់ភ្នែកកូនតូចឈឺគ្រូពេទ្យបានណែនាំឲ្យបន្តក់ជាប្រភេទសេរ៉ូមប្រៃវិញចំណុចទី2កុំបំបៅកូនទាំងផឹកថ្នាំឬឈើឬក៏ស្រាចំណុចនេះគឺចាស់ពីដើមអត់ចោលទេចាពេលដែលសរសៃខ្ចីគាត់ថាញ៉ាំស្រាទៅឲ្យឆាប់រឹងសរសៃឆាប់ឆ្អិនសរសៃអញ្ចឹងណាចឹងបើម៉ាក់ផឹកស្រាថ្នាំឬក៏ឱសថបុរាណដើម្បីឲ្យសម្បូរទឹកដោះឬក៏ឆាប់រឹងសរសៃគឺអាចប៉ះពាល់ទាំងសុខភាពខ្លួនឯងហើយជាតិអាល់កុលក៏ចូលទៅក្នុងខ្លួនកូនតាមរយៈទឹកដោះដែលធ្វើឲ្យកូនហើមពោះកូនប៉ោងពោះកូនរាករូសរីឯការផឹកថ្នាំឬឈើវិញក៏ផ្ដល់ផលលំបាកដល់កូនមិនខុសពីស្រាប៉ុន្មានទេចំណុចទី3គឺការច្របាច់ដោះកូនព្រោះថាជំនឿចាស់កាលពីសម័យមុនឲ្យតែទីរក់ទៅនឹងការត្រូវច្របាច់ក្បាលដោះកូនឲ្យចេញគ្រាប់ជៀសវាងពេលធំទៅដោះប្រែទៅជាធំរយិករយាឬក៏ការជំងឺផ្សេងៗនៅកន្លែងនោះហើយមិនថាជាកូនប្រុសឬក៏កូនស្រីឡើយឲ្យតែកើតមកគឺត្រូវតែច្របាច់ដោះភ្លាមគ្រូពេទ្យថាជារឿងមិនត្រឹមត្រូវទេព្រោះវាអាចធ្វើឲ្យទីរក់មានឆ្លងមេរោគនិងបង្កទៅជាដំបៅធ្ងន់ធ្ងរកថាបានឬក៏អាចឈានទៅដល់ការវះកាត់ថែមទៀតចំណុចទី4ហាមលាបប្រេងកាឡាលើបង្ហាយកូនចាស់តែងតែលាបប្រេងកាឡានៅលើបង្ហាយកូនង៉ែតដើម្បីឲ្យបង្ហាយនឹងឆាប់រឹងហើយមិនផើតផត់ជំនឿបែបនេះមិនត្រឹមត្រូវឡើយហើយថែមទាំងបង្កផលប៉ះពាល់ដល់ខួរក្បាលប៉ះពាល់ដល់ផ្លូវដង្ហើមកូនហើយអាចមានអក្បិលលើក្បាលទៀតចំណុចទី5ការទំពាចំណីបញ្ចុកកូននៅមានម៉ាក់ឬក៏ប៉ាប៉ាមួយចំនួនទំពាអាហារនៅក្នុងមាត់របស់ខ្លួនហើយបានគាត់ខ្ជាក់ដាក់ស្លាបព្រាហើយទៅបញ្ចុកកូនតទៀតទង្វើបែបនេះពេទ្យហាមដាច់ខាតព្រោះនៅក្នុងមាត់យើងគឺសម្បូរទៅដោយបាក់តេរីជាច្រើនប្រភេទមួយវិញទៀតមានជំងឺខ្លះនឹងអាចឆ្លងតាមរយៈទឹកមាត់ពីម្ដាយទៅកូនដែរទឹកមាត់របស់យើងនេះមិនដឹងថាមានប្រមាណលានប្រមាណម៉ឺនប្រមាណពាន់មេរោគទេអញ្ចឹងគឺហាមដាច់ខាតការទំពាចំណីក្នុងមាត់ខ្លួនឯងហើយខ្ជាក់យកមកបញ្ចុកកូនតមិនល្អឡើយចំណុចទី6ហាមរោយម្សៅលើផ្ចិតកូនក្រោយចេញពីពេទ្យប៉ាម៉ាក់ត្រូវថែទាំផ្ចិតកូនឲ្យបានល្អដើម្បីបង្ការការឆ្លងរោគដោយការធ្វើអនាម័យការលាងសម្អាតផ្ចិតកូនជាមួយនឹងថ្នាំចាដូចជាប្រភេទថ្នាំមេតាឌីនជាដើមហើយមិនត្រូវយកដីដំបូកឬក៏សំបុកពីងពីងគេហៅអីកញ្ញាំងអីហ្នឹងចាផេះឬក៏ម្សៅហុយមកបិទឬក៏មករោយពីលើផ្ចិតកូននោះទេព្រោះថាវាអាចបណ្ដាលឲ្យកូនកើតតេតាណូសបានចិត្តកូនក្មេងគឺនឹងក្រៀមជ្រុះដែលឯងក្នុងអំឡុងពេលពី5ទៅ15ថ្ងៃក្រោយពេលសម្រាលចាទាំងនេះគឺជា6ចំណុចដែលចាស់យើងពីដើមគឺគាត់តែងតែធ្វើតែឥឡូវហ្នឹងយើងមកជ្រាបទាំងអស់គ្នារឿងទាំងនេះគឺមិនគួរធ្វើជាដាច់ខាតដែលពេទ្យហាមថាមិនគួរធ្វើជាដាច់ខាតព្រោះអាចធ្វើឲ្យកូនរបស់យើងខ្លាយទៅជាមានជំងឺកាន់តែធ្ងន់ធ្ងរចាអញ្ចឹងសូមបញ្ចប់តែប៉ុណ្ណេះបញ្ជាក់ជូនម្ដងទៀតអត្ថបទនេះគឺដកស្រង់ចេញពីគេហទំព័រ Hello គ្រូពេទ្យចា៎ហើយអ្វីដែលនាងខ្ញុំលើកមកជម្រាបជូននេះគឺជាប្រសាសន៍របស់វេជ្ជបណ្ឌិតច័ន្ទស៊ីណេតឯកទេសជំងឺទូទៅចា៎អរគុណច្រើនចាំជួបគ្នានៅវីដេអូក្រោយៗទៀតណាបាយបាយ